ហើយនឹងអានឹងថានៅសិង្ហប្រុងវិលដែលពេលហើយនឹងមានបងបងច្រើនមកទៀតដែលមកពីឆ្ងាយនឹងបងយ៉ាងណាមកពីទេក្សាសឬមកក៏បងវិចិត្រមកពីមេបងបងយាយទៅបងបងច្រើនមកច្រើនពីជំនាញហ្នឹងខ្ញុំសូមថ្លែងមកគុណថាមុននឹងចាប់ដើមរាល់មកខ្ញុំសូមជូនជំរាបមេបងថាហើយបាទគឺបាត់ទេវតាក្នុងសុបិនបាទបើស្នាមមានកោសគួងសូមអភ័យទោសបងបាទ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.
lagi kabur. Ayo, bapak Isa. Oh, so you're not.
Thank you.
Oh,
Thank you.
Yeah.
Terima kasih.